ស្របពេលការបិទគប់ទីក្រុងនិងបន្តមួយសប្តាហ៍ទៀតប្រជាពលរដ្ឋមួយចំនួនបានកោតសរសើរចំពោះវិធានការបិទគប់របស់រដ្ឋាភិបាលប៉ុន្តែពួកគេថាស្ថានភាពហិរញ្ញវត្ថុរបស់ពួកគេកាន់តែអាក្រក់ទៅនិងប្រឈមគំនាបសងបំណុលផងដែរកាលពីថ្ងៃច័ន្ទរដ្ឋាភិបាលបានសម្រេចបន្តការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលរហូតដល់ថ្ងៃទី5ខែឧសភាឆ្នាំ2021ការបិទរយៈពេល2សប្តាហ៍ចុងក្រោយនេះនាំឲ្យប្រជាពលរដ្ឋដែលរស់នៅពឹងផ្អែកការរកស៊ីប្រចាំថ្ងៃចាប់ផ្ដើមត្អូញត្អែខណៈពលរដ្ឋមួយចំនួនទៀតក៏ប្រឈមនឹងកង្វះម្ហូបអាហារផងដែរលោកហេងសេរីវិសាលអ្នករត់ម៉ូតូកង់3ក្នុងទីតាំងបិទគប់មួយកន្លែងក្នុងរាជធានីប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកកំពុងប្រឈមការដាច់ស្បៀងដោយរោគចំណូលសឹងមិនបាន5000រៀលក្នុងមួយថ្ងៃឬរោគមិនបានតែម្ដងក្នុងពេលមានការបិទគប់ទីក្រុងគាត់ជួយក្នុងការទប់ស្កាត់និងទទួលស្គាល់ប៉ុន្តែផលរបស់ពលគឺអ្នកដែលកបោកមុខរបរការប្រព័ន្ធនឹងពួកខ្ញុំហ្នឹងវាការវេទនាណាបងអត់មានប្រាក់ចំណូលចូលទេមានតែចេញរាល់ថ្ងៃហ្នឹងមានតែចេញរហូតអ្នកឡើងចេញរហូតហើយចេញរហូតអស់ហើយបងឥឡូវដោយរកប្រាក់ចំណូលមិនបានទៀងទាត់ក្នុងអំឡុងពេលនៃការបិទគប់ទីក្រុងនេះលោកវិសាលអាយុ39ឆ្នាំជាពលរដ្ឋចំណាក់ស្រុកពីខេត្តព្រៃវែងនិងជាឪពុកកូន3នាក់មានប្រសាសន៍ថាបុគ្គលិកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយបានបន្តទារបំណុលដែលលោកបានខ្ចីយកមកទិញម៉ូតូកង់3ជាទីទីឡោតតោះឡោខ្ញុំអស់ពីដោះស្រាយឥឡូវគាត់តើពីយើងនិយាយពីថាឡើយខ្ញុំជួបនៅក្នុងតំបន់ហើយចេញរួចទីគាត់អត់ជឿទេកម្មការនីម្នាក់ក្នុងខណ្ឌរស័យកៅគឺអ្នកស្រីភៀងសរមជាស្ត្រីមេម៉ាយមានកូន4នាក់ក្នុងបន្ទុកបានអំពាវនាវរកស្បៀងកាលពីថ្ងៃច័ន្ទក្នុងពេលកំពុងស្នាក់នៅក្នុងតំបន់បន្ទប់ជួលមួយកន្លែងដែលអាជ្ញាធរសម្រេចបិទគប់ដោយសាររកឃើញការឆ្លងជំងឺ COVID-19 ក្នុងតំបន់នោះអ្នកស្រីប្រាប់ VOA បន្ថែមថាក្រោយការអំពាវនាវនោះអ្នករស់នៅក្បែរបន្ទប់ជួលអ្នកស្រីបានជួយជាលុយកាក់ចំនួន 80,000 រៀលនិងអាហារជាគ្រឿងកំប៉ុងនិងមីបន្តិចបន្តួចផ្សេងទៀតដែលអ្នកស្រីយល់ថាមិនគ្រប់គ្រាន់ក្នុងរយៈពេលដែលអាជ្ញាធរបន្តបិទទីក្រុងភ្នំពេញនោះទេអ្នកស្រីនិយាយថាការងារដែលផ្ដល់ឲ្យប្រាក់ចំណូលដល់អ្នកស្រីប្រមាណ200ដុល្លារក្នុងមួយខែក៏ត្រូវបានព្យួរហើយក៏មិនដឹងថាត្រូវកែនឹងទូទាត់ប្រាក់ឈ្នួលក្នុងពេលបិទគប់ទីក្រុងនេះឬយ៉ាងណាខ្ញុំផ្អាកតាំងមុនចូលឆ្នាំណាខ្ញុំទីឃុំខ្ញុំអញ្ចឹងណាឃុំមិនឲ្យចេញទៅក្រៅអញ្ចឹងណាតាំងពីថ្ងៃទី10អ្នកស្រីបន្ថែមថាមានការពិបាករកទិញអាហារក្នុងទីតាំងដែលអ្នកស្រីកំពុងស្នាក់នៅដំណាលពេលនឹងការបិទគប់ទីក្រុងនេះកាលពីយប់ថ្ងៃច័ន្ទលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសបន្តគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅមួយសប្តាហ៍ទៀតបន្ទាប់ពីការបិទគប់អស់រយៈពេល72សប្តាហ៍គ្រាមិនមានភាពប្រសើរឡើងនៃការស្រកចុះករណីឆ្លងជំងឺ COVID-19 នេះបើយោងតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលចុះថ្ងៃទី26ខែមេសាឆ្នាំ2021បើតាមសេចក្តីសម្រេចនោះរដ្ឋាភិបាលបានកំណត់បែងចែកតំបន់បិទជា3តំបន់សំខាន់ៗគឺតំបន់ក្រហមដែលសម្ដៅលើទីតាំងដែលមានការឆ្លងរាលដាលជំងឺ COVID-19 ធ្ងន់ធ្ងរតំបន់លឿងទុំសម្ដៅលើទីតាំងដែលមានការរាលដាលកម្រិតមធ្យមនិងតំបន់លឿងដែលសម្ដៅលើទីតាំងមានការរាលដាលកម្រិតស្រាល VOA មិនទាន់អាចសូមការអធិប្បាយពីអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីនិងលោកកើតឆែអភិបាលរងរាជធានីភ្នំពេញបានទេនៅថ្ងៃអង្គារនេះក្រុមអ្នកការពារសិទ្ធិអ្នករកស៊ីក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងក្រុមអ្នកការពារសិទ្ធិមនុស្សមួយចំនួនបន្តរិះគន់ការឆ្លើយតបរបស់អាជ្ញាធរក្នុងភូមិសាស្ត្របិទគប់ទាំងពីរថាមិនបានបំពេញតម្រូវការចាំបាច់ដល់ពលរដ្ឋដែលរងផលប៉ះពាល់ខាងសេដ្ឋកិច្ចធ្ងន់ធ្ងរពីការបិទគប់នេះលោកវុនពៅប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធ IDEA ប្រាប់ VOA នៅថ្ងៃអង្គារនេះថាអាជ្ញាធរមូលដ្ឋានខកខានមិនបានធ្វើតាមការចង្អុលបង្ហាញរបស់អាជ្ញាធរជាតិក្នុងការសង្គ្រោះពលរដ្ឋពីកង្វះស្បៀងអាហារនោះទេពោលគឺអាជ្ញាធរមូលដ្ឋានឧបត្ថម្ភស្បៀងអាហារដល់តែអ្នកណាដែលមានសភៅគ្រួសារនិងចុះបញ្ជីស្នាក់នៅទីក្រុងតែប៉ុណ្ណោះលោកបន្ថែមថាចំណូលរបស់ពលរដ្ឋពឹងផ្អែកលើការលក់ដូរបន្តិចបន្តួចនៅតាមចិញ្ចើមថ្នល់ឬអ្នករត់ម៉ូតូកង់3មួយចំនួននៅពេលនេះស្ថិតក្នុងកម្រិតសូន្យព្រោះសកម្មភាពសេដ្ឋកិច្ចដ៏តិចតួចរបស់ពួកគេត្រូវបានកាត់ផ្ដាច់មេដឹកនាំសហជីពរូបនេះក៏បារម្ភអំពីការផ្ទុះឡើងនៃអំពើហិង្សាបើសិនពលរដ្ឋមិនទទួលបានការផ្គត់ផ្គង់ស្បៀងទាន់ពេលវេលានៅពេលពួកគេមិនមានការងារធ្វើនិងលួយសន្សំទុកនោះជំនួយរបស់អាជ្ញាធររដ្ឋគឺពិបាកអត់ទាន់ដល់ដៃ
មនុស្សគ្រប់គ្រាន់ទាំងអស់នោះទេបានដល់ដៃអ្នកមួយចំនួនទៅតែប៉ុណ្ណោះការទប់ស្កាត់កំឲ្យតម្លៃទីផ្សារឡើងថ្លៃនឹងការសម្រួលថ្លៃទឹកភ្លើងឬការបង់សងបំណុលត្រឡប់ទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារជាការដែលរដ្ឋាភិបាលគួរពិចារណាអន្តរាគមន៍ឲ្យបានច្រើននេះជាការកត់សម្គាល់របស់លោកថេងសាវួនប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាហៅកាត់ថា CCFC លោកបន្ថែមថាពលរដ្ឋដែលកំពុងស្នាក់នៅឬរស់នៅក្នុងតំបន់មានការឆ្លងខ្លាំងឬជាតំបន់ក្រហមដែលត្រូវបិទគប់បន្តនោះក៏អាចផ្ទុះកំហឹងប្រសិនបើមិនមានការអន្តរាគមន៍ផ្គត់ផ្គង់ស្បៀងអាហារឬរបស់របរប្រើប្រាស់ដែលជាតម្រូវការសម្រាប់ការរស់នៅប្រចាំថ្ងៃខណៈពួកគេស្ថិតក្នុងទីតាំងបិទគប់ហើយមិនមានសកម្មភាពសេដ្ឋកិច្ចអញ្ចឹងមានតែកិច្ចសហការរវាងសប្បុរសធម៌និងអាជ្ញាធរត្រូវតែគត់គង់និងផ្ដល់ជាអំណោយជំនួយមនុស្សធម៌ដល់ពួកគាត់ក្រុមអ្នកការពារសិទ្ធិមនុស្សមួយចំនួនលើកឡើងថាក្រោយបិទគប់ភូមិសាស្ត្រភ្នំពេញនិងតាខ្មៅជិត2សប្តាហ៍នេះអាជ្ញាធរអាចស្វែងយល់គ្រប់គ្រាន់នៅវិសាលភាពនៃកម្រិតឆ្លងក្នុងស្រុកខណ្ឌឬសង្កាត់នីមួយៗនៃទីតាំងភូមិសាស្ត្រទាំងពីរដើម្បីពិនិត្យលើទីកន្លែងដែលគួរបើកឲ្យមានសកម្មភាពសេដ្ឋកិច្ចឡើងវិញអ្នករត់ម៉ូតូកង់3លោកហេងសេរីវិសាលនិយាយថារដ្ឋាភិបាលគួរអន្តរាគមន៍សូមឲ្យធនាគារអនុគ្រោះដល់ប្រជាពលរដ្ឋដូចរូបលោកដែលមិនអាចរកចំណូលបានរហូតដល់ការបញ្ចប់បិទគប់ទីក្រុងហើយធនាគារលើកលែងការបង់ពន្ធទៅបងតែចាំចប់ដល់ការហ្នឹងចាំយើងចរចាគ្នាតទៀតរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA